ធិកើតឡើងនោះវាទៅជាឃើញជាមូលមូលហ្នឹងគឺសំដៅលើតួបញ្ចខណ្ឌហ្នឹងណារូបនិងនាមទៅយើងមើលទៅវាអត់ដឹងណារូបណានាមផងមិនចឹងខ្ញុំមើលទៅបាទក្នុងខ្លួនយើងយើងមានដឹងថាណារូបណានាមអីវាទៅឃើញដុំមូលអញ្ចឹងទៅបាទបំបែកអាខៈអ្នកនឹងអត់បានបាទណាដែលឲ្យឈ្មោះថាជាខៈអ្នកសញ្ញាដែលសម្គាល់នឹងដល់ពេលបំបែកអត់បានអញ្ចឹងជាទីតាំងដល់មកឲ្យប្រកាន់តែមានអញ្ចឹងខ្ញុំបំបែកអត់បានអញ្ចឹងបើសិនតែខ្ញុំបំបែកបានអញ្ចឹងថានេះរូបដាក់រូបមកដប់អញ្ចឹងទៅដែលដូចខ្ញុំនិយាយថាដូចសាច់អញ្ចឹងយើងយើងកាត់វាដាក់ជាពីរដុំអញ្ចឹងណាហ្នឹងហើយយើងពុះយើងអាទៅយើងដាក់នេះមួយដុំនេះមួយដុំអញ្ចឹងមានន័យថាខាងនេះរូបហើយកនេះនាមច្បាស់អញ្ចឹងយើងមើលទៅវាឃើញច្បាស់អញ្ចឹងហើយវាដាច់ពីគ្នាអញ្ចឹងធម្មតាហ្នឹងពេលអញ្ចឹងយើងគិតថាឲ្យទាំងពីរហ្នឹងមើលទៅថាឲ្យវាចូលគ្នាយ៉ាងម៉េចបើយកមើលទៅវាច្បាស់នឹងភ្នែកហើយណាហ្នឹងយ៉ាងណាបញ្ញាដែលកើតឡើងវាឃើញនាមរូបវាឃើញដាច់ដាច់ពីគ្នាអញ្ចឹងហ្នឹងហើយវាអត់មានជាប់គ្នាទេបើបញ្ញាមិនកើតហ្នឹងហើយដោយអវិជ្ជាមោហៈបិទបាំងសភាវៈហ្នឹងហើយឃើញមូលឃើញមួយដុំអញ្ចឹងហ្មងបើឃើញមួយដុំអញ្ចឹងហ្មងឃើញមួយដុំដូចចង់សំដៅលើរូបនិងនាមឯងកាត់អត់ដាច់ពីគ្នាទេរូបនាមបើកាត់អត់ដាច់ពីគ្នាទេដូចជាខណៈពេលដែលញោមអង្គុយអញ្ចឹងទៅហ្នឹងហើយអង្គុយទៅយើងដឹងថាអូក្តៅប្រកបអញ្ចឹងឃើញតួក្តៅប្រកបណាគេក្តៅញោមដែលយើងអង្គុយទៅដាក់ទៅក្តៅឬក៏ត្រជាក់ស្រួលអញ្ចឹងហើយណាគេត្រជាក់ណាគេក្តៅ ទេចូលធាតប្រកប ទេណាគេក្តៅញោមក្តៅនឹងឯងញោមក្តៅនឹងឯងចង់សំដៅន័យថាឃើញជាដុំនោះវាទៅអញ្ចឹងហ្មងវាវាន័យថាអញ្ចឹងហ្មងបាទវាអត់មានគិតថាអាតួក្តៅហ្នឹងនឹងអាតួក្តៅស្អីអាដឹងថាក្តៅជាអីអីយ៉ាងហ្នឹងហ្នឹងហើយដល់ពេលចឹងទៅយើងមើលមានបានទៅវែកញែកសភាវៈដឹងណាអង្គុយដឹងអង្គុយទៅក្តៅខ្ញុំក្តៅតាហើយមិនត្រឹមប៉ុណ្ណឹងអូចកេះអញក្តៅតាឬក៏អង្គុយទៅអូក្បាលជង្គង់អញឈឺតាឃើញទេចុះយើងយកមិនគិតយើងបំបែកចេញទេណារូបណានាមចេញថាទេតែដាក់ជង្គង់ជង្គង់ឈឺបាត់ហើយហ្នឹងវារូបណាចេះឈឺនោះមិនអញ្ចឹងញោម ណា ហ្នឹងឯងរូបណាចេះឈឺហ្នឹងប៉ុន្តែដោយអំណាចយើងបំបែកសភាវៈនឹងអត់ចេញទេដឹងណារូបណានាមកាត់យកដាច់ហ្នឹងហើយពុះបំបែកសភាវៈនឹងអត់អត់ចេញគេឲ្យឈ្មោះថាជាខៈអ្នកសញ្ញាវាជាដុំជាដុំអញ្ចឹងបញ្ញខណ្ឌវាទៅទាំងដុំហ្មងបងបានបែងចែកថានេះរូបនេះនាមទេខ្ញុំបាននិយាយថាពេលដែលអង្គុយចឹងទៅក្តៅប្រកបខ្ញុំក្តៅឃើញឃើញខ្ញុំទាំងអស់ទាំងទាំងរូបទាំងនាមគឺញោមទាំងអស់ហ្មងមិនអញ្ចឹងញោមទាំងរូបទាំងនាមគឺយើងទាំងអស់ហ្មងញោមទាំងអស់ហ្មងអញ្ចឹងដល់ពេលយើងដឹងថាអង្គុយទៅក្តៅអញ្ចឹងដែលតួក្តៅប្រកបហ្នឹងអាស្រ័យដោយអីអាស្រ័យដោយផតពៈផតពីអារម្មណ៍មិនអញ្ចឹងញោមហ្នឹងឯងផតពីអារម្មណ៍ហ្នឹងគឺជាអីជាអនិច្ចាណាអនិច្ចារម្មណ៍មិនជាទីគប់ចិត្តទេដោយសារនៅក្នុងខ្លួនយើងហ្នឹងហ្នឹងហើយចាប់ពីណាពីណាទៅយើងដកកញ្ចក់ដៃដកចុងសក់ដកអីចឹងទៅឬក៏ដកកន្លែងចក្ខុប្រសាទសតប្រសាទខិនប្រសាទជីវហាប្រសាទដតីដតីទៀតហ្នឹងបាទសិតតែជាកាយប្រសាទទាំងអស់គេងាយប៉ះខ្ទប់មិនអញ្ចឹងញោមងាយប៉ះខ្ទប់តែអង្គុយចឹងទៅដោយសារកាយកាយប្រសាទវានៅពេញហ្នឹងឯងបាទនៅមកទូខ្លួនហ្នឹងឯងហើយពេលចឹងវាទៅប៉ះខ្ទប់មួយឲ្យកាយកាយប្រសាទប៉ះខ្ទប់មួយអី ជាទីស្រូបទាញនៃផោថពាផោថពារម្មណ៍មិនចឹងញោមហើយសួរថាតើទូកាយប្រសាទឯងដឹងឈឺហ៎ខ្ញុំមិនដឹងឈឺទេកាយប្រសាទដឹងក្តៅទេ អត់ទេ អត់ទេកាយប្រសាទដឹងក្តៅទេចឹងតាដោយសារអីជារូបធម៌ហ្នឹងហើយវាកើតឡើងពីកម្មហ្នឹងហើយកើតឡើងពីកម្មសុទ្ធចឹងទៅយើងអត់អាចហ្នឹងហើយវាកើតឡើងពីកម្មវាមានហេតុបច្ច័យរបស់វាចឹងទៅដល់ពេលអង្គុយចឹងទៅវាដឹងលក្ខណៈក្តៅប្រកបហ្នឹងគឺបានន័យសេចក្តីថាហ្នឹងហើយបើនិយាយទៅថាអាយតនៈខាងក្រៅវាប្រសពជាមួយនឹងអាយតនៈខាងក្នុងហ្នឹងហើយឈ្មោះថាជាកាយាកាយាយតនៈនិងផោថពាផោថពាយតនៈវាត្រូវប្រសពគ្នាមិនចឹងខ្ញុំវាត្រូវប្រសពគ្នាដោយសារយើងមើលលក្ខណៈរបស់កាយប្រសាទហ្នឹងជាការស្រូបទាញខ្ញុំស្រូបទាញអីគឺស្រូបទាញផោថពានោះឯងផោថពារម្មណ៍បើស្រូបទាញហ្នឹងអញ្ចឹងដល់ពេលហ្នឹងហើយកាយប្រសាទវាប្រសពជាមួយនឹងអារម្មណ៍គឺសំដៅទៅដល់ផោថពារម្មណ៍ហ្នឹងទាំងពីរហ្នឹងណាញោមត្រូវសង្កេតពិនិត្យពិចារណាហើយពិចារណាទៀតថាហេតុអីបានធัวហ្នឹងវាទៅអញ្ចឹងធម្មតាកាយប្រសាទនិងផោថពារម្មណ៍ហ្នឹងវាជាអីវាជារូបដូចគ្នាមិនអញ្ចឹងញោមគឺជារូបដូចគ្នាតែធម្មជាតិនេះវាជាការស្រូបទាញដូចជាដែកឆក់អញ្ចឹងបើវាចាំស្រូបយកហ្មងហើយប្រយោជន៍នៃការស្រូបហ្នឹងចាប់យកដើម្បីអីដើម្បីឲ្យកាយវិញ្ញាណនឹងឯងធ្វើផុសនកិច្ចកិច្ចសំដៅទៅដល់ការប៉ះខ្ទប់ដល់ពេលដែលធ្វើផុសនកិច្ចហ្នឹងជាអីវាមិនជាអកុសលវិបាកមិនចឹងជាទុក្ខសហកតកាយវិញ្ញាណក៏អង្គុយទៅវាអត់ស្រួលអញ្ចឹងមិនមែនន័យសេចក្តីថាតួកាយនឹងមកដឹងថាក្តៅពិបាកទ្រាំទេមិនមែនកាយនឹងអ្នកមកដឹងទេអានឹងឯងដែលថ្មចង់បញ្យល់ថាធัวនឹងវាកើតពីហេតុវាកើតពីបច្ច័យវាទល់តែមានការអាស្រ័យគ្នាទៅវិញទៅមកទៅវាប្រកបឡើងអញ្ចឹងសួរថាតើកាយវិញ្ញាណហ្នឹងដែលជាការប៉ះខ្ទប់ហ្នឹងវាត្រូវមានអីមិនត្រូវតាក់ទងនឹងវេទនា ផាសៈកើតឡើងវេទនាកើតឡើង ហ្នឹងឯងវេទនាកើតឡើងដោយសារផាសៈហ្នឹងវាប្រមូលបើន័យថានិយាយស្រួលស្ដាប់ទៅថាផាសៈគឺឈ្មោះថាជាការប៉ះខ្ទប់អាស្រ័យដោយវត្ថុ3មិនចឹងទេញោមអាស្រ័យដោយអារម្មណ៍អាស្រ័យដោយកាយប្រសាទនិងអាស្រ័យដោយវិញ្ញាណអញ្ចឹងទេញោមវាមានវត្ថុហ្នឹងហើយវាមានវត្ថុ3ប្រជុំគ្នាហ្នឹងបានឈ្មោះថាជាផា សៈ ជាផាសៈ ផាសៈកើតហើយវេទនា វេទនាដោយស្វ័យប្រវត្តិ កណា ដោយសារផាសៈលោកប្រៀបឧបមាបីដូចជាគោញីដែលគេបកស្បែកអញ្ចឹងគោញីហ្នឹងញោមដឹងថាគោញីកាលណាបកស្បែកហើយប្រកាសដល់ថាបកស្បែកជាទីតាំងនៃអីញោមបកស្បែកគោញីបកស្បែកជាទីតាំងនៃអីណែទីតាំងនៃវានៅថានៅទីវាលវាគ្រាមិនអញ្ចឹងត្រូវពលឺថ្ងៃឥឡូវទៅណាទៀតហ្នឹងហើយបើសិនណាទៅដល់ក្នុងព្រៃសត្វមូសល្បោមអីអីចឹងទៅហើយដល់ពេលទៅដល់ក្នុងទឹកយើងមិនទៀតត្រីស៊ីទៀតអញ្ចឹងចង់បញ្ជាក់ថាកាលណាដែលបកស្បែកហើយប្រកាសថាវេទនាប្រកាសគឺចង់និយាយថាលក្ខណៈដែលថាបកស្បែកហ្នឹងគឺជាលក្ខណៈរបស់ផាសៈតែផាសៈមានដរាបណាវេទនាប្រកាសឡើងដរាបនោះអញ្ចឹងតែបកស្បែកឈឺចង់សម្រាប់នេះអញ្ចឹងហ្នឹងឯងចឹងទៅវេទនានឹងឯងដែរ ដឹងថាក្តៅពិបាកទ្រាំចឹងវាជាបច្ច័យចឹងហើយមានសញ្ញាចងចាំថាអូលក្ខណៈក្តៅនឹងយ៉ាងម៉េចដឹងថាក្តៅខុសពីត្រជាក់នឹងសញ្ញាអញ្ចឹងខ្ញុំធ្វើឲ្យប្លែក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 ចឹងចឹងពេលនេះថាដឹងថាស្រួលនិងមិនស្រួលនេះសញ្ញាទៀតអញ្ចឹងទៅវាត្រូវមាននាមធម៌កើតឡើង7តើដែលជាសព្វចិត្តសាធារណចេតសិក7ហ្នឹងហ្នឹងហើយវាកើតជាមួយចិត្តហ្នឹងហើយខណៈពេលដែរកាយវិញ្ញាណនឹងធ្វើកិច្ចហ្នឹងគឺធ្វើផុសនកិច្ចកិច្ចនៃការប៉ះខ្ទប់ចឹងបាទដល់ពេលចឹងទៅបានអាត្មាចង់សម្ដៅន័យថាបុគ្គលដែលមិនមានបញ្ញាហ្នឹងហើយអាស្រ័យដោយមិនមានបញ្ញាហ្នឹងគឺជាឈ្មោះនៃអវិជ្ជាហ្នឹងហើយហើយអាស្រ័យដោយមានសកាយទិដ្ឋិសម្គាល់ចឹងទៅវាអត់បានបំបែកសភាវៈដោយដែលអាត្មារៀបរាប់មកមិញហ្នឹងអត់បានបំបែកសភាវៈហ្នឹងទេវាទៅជាដឹងថាកាយហ្នឹងក្តៅអង្គុយទៅខ្ញុំដឹងថាកាយក្តៅបាត់ហើយហើយតួកាយវាដែរចេះដឹងក្តៅដឹងត្រជាក់អីវាមិនចឹងខ្ញុំហ្នឹងហើយពីព្រោះអីពីព្រោះកាយហ្នឹងគឺសំដៅដល់តួកាយប្រសាទដឹងក្តៅដឹងត្រជាក់ហ្នឹងគឺជានាមធម៌ចឹងខ្ញុំនាមធម៌ដឹងក្តៅដឹងត្រជាក់ចឹងដល់ពេលនាមធម៌ដឹងក្តៅដឹងត្រជាក់ហ្នឹងដែលដឹងថាវាដឹងធ្វើម៉េចដឹងថាវាទុកហ្នឹងដែលជាពិបាកទ្រាំអង្គុយទៅវាទុកវាឈឺចុកចាប់ពិបាកទ្រាំហ្នឹងហ្នឹងឯងក៏យ៉ាងម៉េចដែរប្រមូលមកទាំងអស់ទៅខ្ញុំអ្នកទុកខ្ញុំអ្នកក្តៅបុគ្គលនេះបុគ្គលនោះអញ្ចឹងឃើញមកទាំងដុំហ្មងឃើញអត់បានបំបែករូបធម៌នាមធម៌ទេគឺអត់បានបំបែកទេនេះឯងដែលចង់បញ្យល់ថាជាខណៈសញ្ញាដោយការសម្គាល់ខុសដោយការយល់ខុសឈ្មោះថាជាវិបលាសហ្នឹងហើយវិបលាសចឹងបាទចឹងបំបែកលក្ខណៈទាំងអស់នឹងចឹងទៅយើងស្រាវជ្រាវរហើយរទៀតរហើយរទៀតបានយើងពពុះសភាវៈនឹងចេញជាពីរបានចឹងខ្ញុំពុះចេញជាពីរហ្នឹងគឺកាលណាដូចញោមហាន់សាច់ចឹងឬកាប់ចឹងបាទពេលដាក់សាច់លើជ្រួញយើងកាប់ទៅសាច់ដាច់ជាពីរដាច់ជាពីរចំណែកយ៉ាងណាដាច់ជាពីរហ្នឹងខាងនេះនាមខាងនេះរូបអញ្ចឹងខាងនេះនាមខាងនេះរូបវាអត់មាននៅជាដុំចូលគ្នាទេដល់ពេលអញ្ចឹងយើងរកសារៈសំខាន់ដែលពេលដែលជាប់គ្នានេះយើងគិតថាមើលទៅវាជាប់គ្នាអញ្ចឹងដល់ពេលកាប់ដាច់ទៅមានសារៈសំខាន់មកពីណាទេនេះឯងដែលជាឈ្មោះនៃការមានបញ្ញាវិជ្ជាបញ្ញាវិបស្សនាញាណកើតឡើងទៅគឺបំបែកសភាវៈនឹងឯងវាអត់ទៅជាដុំទៀតទេញ៉ាំបាទអញ្ចឹងកាលណាយើងអត់ឃើញរូបដែលឡែកនាមដែលឡែកទេអាហ្នឹងគឺឲ្យឈ្មោះជាខណៈសញ្ញានឹងឯងបើឃើញជាដុំបញ្ញខណ្ឌទាំងមូលហ្នឹងបញ្ញខណ្ឌរូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណហ្នឹងវាអត់បានដឹងថានេះរូបនេះនាមណាបើមិនបានដឹងណាតែអង្គុយពឹបនេះខ្ញុំអង្គុយបាត់ហើយតែដើរនេះខ្ញុំដើរបាត់ហើយតែដេកខ្ញុំដេកបាត់ហើយតែឈោខ្ញុំឈោបាត់ហើយហ្នឹងហើយឃើញជាដុំជាដុំជាដុំអញ្ចឹងទៅដល់ពេលអញ្ចឹងវាជាទីតាំងនៃហ្នឹងឯងការវង្វេងតែអញ្ចឹងហើយគឺវង្វេងហើយញោមតែឃើញជាដុំជាដុំហើយវង្វេងហើយចាប់យកនៃសេចក្តីនឹងអត់កើតបំបែកសភាវៈនឹងអត់កើតតែឯងគឺវង្វេងហើយបើវង្វេងធัวហ្នឹងឯងវង្វេងហើយតែកាលណាវង្វេងហើយហ្នឹងហើយសម្គាល់ខុសសម្គាល់ខុសហើយតណ្ហាហ្នឹងវាចាប់ផ្ដើមកើតអីចឹងទៅមានអ្នកនឹងចាប់ដើមកើតចឹងទៅវិជិកិច្ឆានឹងចាប់ដើមកើតចឹងទៅបើមួយខ្សែធัวទាំងអស់ហ្នឹងដល់ពេលយើងបំបែកចេញបានណាញោមបាទដកសកាយទិដ្ឋិចេញបានណាបាទនឹងគឺលែងត្រូវមានការសង្ស័យយ៉ាងម៉េចយ៉ាងម៉ាទៀតហើយបើឈប់ហើយហើយតណ្ហាប្រាថ្នាឲ្យខ្លួនឯងយ៉ាងម៉េចទៀតក៏អត់ដែរបើនៅជាដុំណា នឹងអត់កាប់ឲ្យដាច់ជាពីរនោះជាដុំអញ្ចឹងណានៅតែអត់ច្បាស់ខ្ញុំនៅតែអត់ច្បាស់ហើយត្រូវតែមានការសង្ស័យយ៉ាងម៉េចទេខន្ធធាតុអាយតនៈពីអតីតយ៉ាងម៉េចហើយអនាគតទៅវាយ៉ាងម៉េចទៀតណាវានៅតែអញ្ចឹងហើយកាលណាខ្ញុំកាត់ដាច់ជាពីរអញ្ចឹងទៅវាលែងសង្ស័យនាមរូបក្នុងការជាអតីតនាមរូបក្នុងក្នុងការជាអនាគតអញ្ចឹងខ្ញុំដូចនិយាយអញ្ចឹងសាកយើងអង្គុយទៅយើងដឹងហើយបើមិនយើងអង្គុយអញ្ចឹងមកដុំអញ្ចឹងទៅអញ្ចឹងខ្ញុំអង្គុយទៅមកដុំចាំអាត្មាសួរថាពេលពេលអង្គុយហ្នឹងដែលដឹងថាតិចហ្នឹងស្អីគេដែលដឹងថាតិចនិយាយ វេទនា ហ្នឹងនិយាយតាមការស្មោះត្រង់ស្អីគេអ្នកអ្នកតិចដឹងអង្គុយទៅ ខ្លួនអញដឹង ហ្នឹងហើយខ្លួនឯងអ្នកតិចមិនអញ្ចឹងហ៎ហើយគេមិនមិនជាដុំហ៎មកដុំហ្នឹងឯងចុះខ្លួនអ្នកតិចឯងប្រមូលទាំងរូបប្រមូលទាំងនាមមកជារបស់ខ្លួនទាំងអស់ហ្នឹងមកដុំហ្នឹងឯងបាទមកដុំហ្នឹងគឺចង់និយាយថាយកទាំងរូបយកទាំងនាមមកជាតួបញ្ចខណ្ឌហ្នឹងខណៈសញ្ញាហ្នឹងអង្គុយទៅខ្ញុំអង្គុយគឺយកមកមកដុំហ៎ហ្នឹងហើយដល់ពេលញោមគាត់នឹងអង្គុយពឹបភ្លាមដឹងថាអូលក្ខណៈតិចប្រកបឡើងដឹងមកអូអាដឹងតិចហ្នឹងគឺជានាមតាអាតួនៃការប៉ះខ្ទប់ដោយអំណាចនៃកាយប្រសាទហ្នឹងផោថពៈដែលជាទីប្រាថ្នាជាទីគប់ចិត្តហ្នឹងផោថពៈអារម្មណ៍ជាទីប្រាថ្នាជាទីគប់ចិត្តហ្នឹងវាប៉ះជាមួយកាយប្រសាទអញ្ចឹងទៅក៏ដឹងថាអូអាហ្នឹងគឺជារូបអាហ្នឹងវាញែកខ្ញុំលែងចេញទៅជាដុំដូចកាប់ដាច់ជាពីរអញ្ចឹងហ្មងវាលែងទៅជាដុំទៀតហ่ะបំបែកខៈអ្នកនឹងបានខ្ញុំបំបែកបានអញ្ចឹងខ្ញុំមិនអញ្ចឹងហ៎បែកខៈអ្នកបានមែនទេញោមបែក ណា ខៈអ្នក អរគុណ ក៏រីបបែកខៈអ្នកទៅបើបបែកតិចម្ដងតិចម្ដងតិចម្ដងមានយោនិសោហ្នឹងឯងបបែកខៈអ្នកនឹងចេញបាទបែកទៅដែលខ្ញុំកាប់ដាវខ្ញុំមុតអញ្ចឹងខ្ញុំពុបកបិតមុតពុបដាច់សាច់ជាពីរអញ្ចឹងខ្ញុំតែដាច់ជាពីរខ្ញុំលែងគិតថាជាសារៈសំខាន់ណាខ្ញុំតែដាច់ជាពីរទៅណាយើងខ្ញុំបានមើលថាអាការដែលវាសាច់វានៅជាប់គ្នាតែពេលវាហែកជាពីរតែប៉ុន្តែបើអត់មានអីទៅកាប់ទៅកាប់ដាច់ទៅដឹងប្រកាសហ្មងវាញ៉ែនាមរូបហ្នឹង